មិនអាចរាយរាប់សាសពឲ្យអូនយល់ន័យទាំងដឹងច្បាស់ពីចិត្តស្រីតែងតែអន់ចិត្តនឹងបងតែងគិតមាក់ងាយរូបអូនថាស្ងួនគ្មានគោលបំណងពេលនេះទើបដឹងថាអូនក៏អាចជួយបងបានដែរកិច្ចការនៅផ្ទះគ្រប់យ៉ាងអូនសុំឥតសុំអាងណាស់ហើយរឿងមួយម្យ៉ាងទៀតនោះគឺអូនតែងផ្សងឆ្នោតខ្មែរលុយកាំងសំតិចតួចសំណាងមានជាហូរហើយអូនជាមនុស្សស្រីពូកែបងតែងតែស្មានមិនដល់ជួបមនុស្សស្រីល្អដូចអូនរូបបងពិតសំណាងណាស់ពេលឈានជើងចូលដល់ផ្ទះគឺមានមនុស្សល្អម្នាក់ក្បែរសុំតុងការស្រឡាញ់ជាប្រល្អជួតមាមេហើយចង់មានឈ្មោះនឹងគេក្នុងបញ្ជីប្រុសខ្មែរល្អជួបមនុស្សស្រីល្អដូចអូនរូបបងពិតសំណាងណាស់ពេលឈានជើងចូលដល់ផ្ទះគឺមានមនុស្សល្អម្នាក់ក្បែរសុំតុងការស្រឡាញ់ជាប្រល្អជួតមាមេហើយចង់មានឈ្មោះនឹងគេក្នុងបញ្ជីប្រុសខ្មែរល្អជួបមនុស្សស្រីល្អដូចអូនរូបបងពិតសំណាងណាស់ពេលឈានជើងចូលដល់ផ្ទះគឺមានមនុស្សល្អម្នាក់ក្បែរសុំតុងការស្រឡាញ់ជាប្រល្អជួតមាមេហើយចង់មានឈ្មោះនឹងគេក្នុងបញ្ជី